ទឹកចំបើងគល់ស្លឹកគ្រៃខ្ទឹមក្រហមខ្ទឹមសមកទេផ្លោកមកទេកញ្ចក់នាងជីរណាជីអំបិលរំដេងខ្ទឹមបារាំងប្រេងប៉ោះស្លឹកក្រូចសើចទឹកត្រីអំបិលស្ករសប៊ីចេងឥឡូវនេះមន់យើងនៅទាំងមូលយើងយកវាទៅលាងទឹក
also try the palm. Cut the food high, you want one man jaw. Chia nè, chim bông, tết cloud, tết đánh miếng.